ញ្ចឹងសម្រាប់បងប្អូនដែលចង់បង្កើតចម្រៀង AI បងប្អូនអាចមើលនៅវីដេអូនេះហើយបងប្អូនសាកធ្វើទាំងអស់គ្នាអញ្ចឹងជាដំបូងបងប្អូនចង់បង្កើតចម្រៀង AI បងប្អូនត្រូវតែមានកម្មវិធី Gemini នេះមួយបាទសម្រាប់កម្មវិធីនេះគឺយើងអាចឲ្យ Gemini នឹងបង្កើតជាចម្រៀងបង្កើតជាទំនុកច្រៀងឲ្យយើងអញ្ចឹងខ្ញុំឲ្យ Gemini បង្កើតចម្រៀងឲ្យខ្ញុំ បន្ទាប់ពីយើងសរសេរឲ្យឲ្យវាបង្កើតយើងក៏បានផ្ញើទៅឲ្យវាវានឹងចាប់ផ្ដើមបង្កើតឲ្យយើងបន្ទាប់ពីបង្កើតបើសិនជាបង្កើតជាវីដេអូយើងអាចឲ្យវាសរសេរជាទំនុកចម្រៀងមកឲ្យយើងវិញ OK អញ្ចឹងសម្រាប់ការបង្កើតចម្រៀងគឺវាបានបង្កើតឲ្យយើងហើយអញ្ចឹងយើងសាកល្បងស្ដាប់ទាំងអស់គ្នា យប់នេះភ្លើងពណ៌ចាំងភ្នែកបេះដូងលោតញាប់គុំខ្វល់ថ្ងៃស្អែករំជួលក្នុងចង្វាក់អស់ទុកកងវល់រលាយក្នុងភពនេះញាក់ញាក់ឲ្យអស់ស្ទះញាក់ញាក់ពេញរាត្រីញាក់ញាក់គុំប្រកែកញាក់ញាក់ដល់ភ្លឺថ្លៃញាក់ញាក់គុំខ្លាចហត់ញាក់ញាក់តាមអារម្មណ៍ញាក់ញាក់ឲ្យបែកហ្គេកញាក់ញាក់ឲ្យបែកហ្គេក OK អញ្ចឹងខ្ញុំបានឲ្យបង្កើតហើយហើយបទនេះខ្ញុំមើលទៅស្ដាប់ទៅដូចទំនងដែរអញ្ចឹងខ្ញុំក៏ឲ្យវាសរសេរជាទំនុកមកឲ្យវិញបន្ទាប់ពីយើងសរសេរជាទំនុកអញ្ចឹងវាបានផ្ញើទំនុកមកហើយនេះទំនុកបទមិញហ្នឹងអញ្ចឹងយើងបន្ទាប់មក copy យកទំនុកហ្នឹងអញ្ចឹងយើងយកទៅចូលនៅក្នុងកម្មវិធីមួយទៀតយើងយើងយើង copy អស់ទៅខាងលើនេះអត់ទេណាអញ្ចឹងយកធំយប់នេះហើយបន្ទាប់មកយកខាងក្រោមយកទាំងអស់មកបន្ទាប់មកយក copy បាទបងប្អូនបន្ទាប់ពី copy ហើយបងប្អូនចេញមកវិញបងប្អូនចូលទៅកាន់ Chrome របស់បងប្អូននេះកាន់ Chrome នេះចូលមកកាន់ Chrome ហើយបងប្អូន search រកពាក្យ Flow Music អញ្ចឹង search ខាងលើមករកពាក្យ Flow Music Flow Music ខ្ញុំធ្លាប់ search អញ្ចឹងនៅខាងលើនឹងហើយនេះអញ្ចឹងបងប្អូនចុចលើនឹងអញ្ចឹងបើសិនជាចុចមកហើយគេឲ្យបំពេញ Gmail បងប្អូនអាចបំពេញ Gmail ទៅតាមគេសម្រាប់ខ្ញុំខ្ញុំបំពេញហើយអញ្ចឹងវាលោតមកបែបនេះបន្ទាប់ពីលោតបែបនេះអ្វីដែលបងប្អូនត្រូវធ្វើបងប្អូនត្រូវយកអ្វីដែលយើងបាន paste មិញយើងយកអ្វីដែលយើង copy យកមក paste កន្លែងនេះចុច paste អញ្ចឹងឃើញទេឃើញចូលមកខាងហ្នឹងហើយបងប្អូនចូលមកខាងហ្នឹងអញ្ចឹងសម្រាប់ទំនុកច្រៀងបងប្អូនអាចមើលបន្ថែមទៀតពីព្រោះ AI ជួនកាលពាក្យវារៀងអត់សូវជួនហើយជាពាក្យវាឈំដែលច្រើនណាបើសិនជាបត់ញាក់យើងអត់សូវអីទេតែបើបត់មនោសញ្ចេតនាបត់អីអានឹងរៀងអឺឆ្កងបន្តិចអញ្ចឹងបងប្អូនគ្រាន់តែ copy អញ្ចឹងហើយបងប្អូនអត់មានចាំបាច់ធ្វើទៀតគ្រាន់តែចុចផ្ញើទៅឲ្យវាសញ្ញាព្រួយហ្នឹងទៅខ្ញុំចុចហើយបាទបន្ទាប់ពីយើងបានចុចតើបើយើងចុចគឺវានឹងបង្កើតឲ្យយើងហើយ